ស្នាគជនជាទីគោរពនិងជាទីមេត្រីយើងបន្តទៅចាប់អារម្មណ៍នៅព័ត៌មានជាបន្តទៀតនេះគឺតកតងទៅនឹងខ្សែភាពយន្តជូបសួយវគ្គ2ដែលឃើញថាលោកគ្រឿនគឺបានសពតនៅខ្សែភាពយន្តនេះជាផ្លូវការហើយនៅពេលនេះទស្សនិកជនជាទីមេត្រីភាពយន្តរឿងជូបសួយវគ្គ2ដែលជាស្នាដៃរបស់តារាកំប្លែងលីគ្រឿនគឺត្រូវបានតារាកំប្លែងរូបនេះគឺផលិតចេញវគ្គ2ដើម្បីតម្រូវទៅតាមចិត្តអ្នកគាំទ្រក៏ដូចជាអ្នកដែលចូលរួមលើកស្ទួយនៅសិល្បៈខ្មែរព្រោះថាមួយរយៈពេលនេះភាពយន្តហាក់ដូចជាមិនសូវមានផលិតកម្មណាបង្ហាញនូវស្នាដៃថ្មីរបស់ខ្លួនឬក៏យករឿងដែលខ្លួនផលិតហើយទៅថតវគ្គបន្តនៅវគ្គ2នោះឡើយមួយរយៈពេលនេះគឺសង្កេតឃើញថាសន្ទុះនៃការបើកសម្ពោធភាពយន្តហាក់ដូចជាមានការធ្លាក់ចុះមិនដូចមុននោះទេដោយហេតុថារឿងមួយចំនួនដែលដាក់បញ្ចាំងហាក់ដូចជាមិនសូវមានការគាំទ្រខ្លាំងដូចពីមុនដូច្នេះហើយម្ចាស់ផលិតកម្មផ្សេងផ្សេងគឺផលិតរឿងហើយគឺមិនទាន់ដាក់បញ្ចាំងទេគឺរង់ចាំមើលចង្វាក់នៅក្នុងការបញ្ចាំងឲ្យទទួលបានជោគជ័យដែលឡែកអ្វីដែលធ្វើឲ្យទស្សនិកជនចាប់អារម្មណ៍គឺផលិតកម្ម LD ថ្មីៗនេះគឺបានសម្រេចយករឿងជូបសួយរបស់ខ្លួនទៅផលិតវគ្គ2ហើយក៏បើកសម្ពោធដាក់បញ្ចាំងជាផ្លូវការឆាប់ៗខាងមុខនេះបើតាមផលិតករនីគ្រឿនបានអះអាងថាភាពយន្តរឿងជូបសួយវគ្គ2គឺគ្រាន់តែជារឿងប្រឌិតនិងមានឈុតឆាកសប្បាយៗមិនខុសពីគ្នាកាលពីវគ្គ1នោះទេប៉ុន្តែអ្វីដែលខុសប្លែកខ្លាំងគឺវគ្គ2នេះមានបន្ថែមនៅតួអង្គច្រើនជាងមុនដោយសារតែដល់តួកូនកូននិងបានបង្កប់នៅសារអប់រំមួយចំនួនគឺឪពុកម្ដាយបើដាក់បណ្ដាសាកូននិងចេះប្រមាថកូនលេងលេងនោះគឺកូននឹងជួបនៅបញ្ហាដោយដែលអ្វីដែលពាក្យសម្ដីរបស់ឪពុកម្ដាយលើកឡើងជាមិនខានភាពយន្តមួយរឿងនេះកាលពីវគ្គ1ក៏បញ្ចាំងចំចូលឆ្នាំនោះដែរទើបលោកគិតថាការដាក់បញ្ចាំងភាពយន្តរឿងជូបសួយវគ្គ2ចំពេលវេលាដូចគ្នាព្រោះថាឱកាសបន្ទានប្រជាពលរដ្ឋគឺមានពេលវេលាឈប់សម្រាកច្រើនអាចមានពេលវេលាទៅទស្សនារឿងនៅតាមរោងកុនឬធ្វើដំណើរកំសាន្តទៅទីកន្លែងផ្សេងៗលេខគ្រឿនបានបន្ថែមទៀតថារំពឹងថានៅពេលដែលដាក់បញ្ចាំងលក់នៅសម្បត្តិនៅថ្ងៃទី11ខែមេសាខាងមុខនឹងមានអ្នកទិញសម្បត្តិច្រើនជាពិសេសគឺអ្នកដែលមានកម្រងដើរលេងនៅខេត្តអាចមករងកុនទស្សនានៅរឿងកំសាន្តអារម្មណ៍ហើយសម្រាប់ខ្សែភាពយន្តនេះគឺត្រូវបានដាក់សម្ពោធហើយដោយក្រុងនឹងលក់សម្បត្តិគ្រប់រោងភាពយន្តចាប់ពីថ្ងៃទី11ខែមេសាមុនចូលឆ្នាំថ្មីនេះតែម្ដងសូមជម្រាបជូនផងដែរថានៅក្នុងកម្មវិធីសម្ពោធរឿងកាលពីពេលថ្មីថ្មីនេះគឺមានវត្តមានតារាប្រុសស្រីជាច្រើនឌួងគឺបានចូលរួមមានដូចជាលោកទេបរិន្ទារោលោកប៉ែនសុផានីលោកប៉ែនចម្រុងកញ្ញាគៀតសវណ្ណឡាំងនីគ្រឿនរួមជាមួយនឹងតារាប្រុសស្រីល្បីៗជាច្រើនឌួងទៀតផងដែរសួយមិនចាំស្អែកទោះដល់ជើងមេឃក៏នៅតែសួយលេខក្រៅគ្រូសាត់ក្រៅអុយហៅឡូខ្លាសោអឺហៅឡូអសុយអាយនៅផ្ទះអត់អញអត់នៅផ្ទះផងអញនៅក្រៅតែអញមិនដល់ផ្ទះហែងហើយណាកែលោយតែមកតែឯងអញចង្រៃកូនណាអត់មកមកតាវាដូចណាចុះនោះនៅលេងមួយកូនឯងក្រៅអើអើនេះវាលោកកូនទៅលេងរត់បងជាងហ៎ឯងចុះឯងលេងតាវាតែឯងចុះគេដើរលេងរត់បងជាងសបាយហើយឆៃបានឯងមុខដែរអីខ្ញុំមិនផ្លោះដល់កូនព្រោះឯងណាព្រិកសានអូយអើយសុយហេពូម៉ាចេញទៅចេញទៅមានរឿងអីហើយនេះរត់ដួលចុងបារមីនេះហេបានមិនអត់ជួយទេបារមីច្រើនពេកចាំគ្នារត់តែមុខស្អាតថតមកប៉ោះដាក់ស៊ុំក៏មិនបានផងលើកដៃឡើង
ទម្លាក់អាវុធចោះទម្លាក់អាវុធស្អីសង្គ្រាមផ្ទុះឥឡូវហើយហ្នឹងអ្ហ៎តាងាប់លើអើយអាលបលយោអីអានេះណៃចឹងនេះងាប់មែនថែនហើយងាប់បាត់ហើយសួយតែខ្មែរទេបើទេយើងបន្តទៅចាប់អារម្មណ៍